Mohahon Production. បាទថ្ងៃនេះគឺមានចិត្តសប្បាយរីករាយមែនតើបានមកក្រុងពលីនៅរឿងកំមុំសាកាយហើយនៅក្នុងនេះគឺខ្ញុំបានថតជារឿងដុំទី2ហើយបានថតនៅប្រតិកម្មហងហើយគ្រប់យ៉ាងគឺសូមជំរាបទៅដល់ទស្សនិកជនទាំងអស់បាទចាំទស្សនានៅរឿងកំមុំសាកាយពួកខ្ញុំផ្លាស់ប្ដូរពីអតីតចរិតលេងជាលក្ខណៈមួមជាលក្ខណៈអីគឺដូរមកជាលក្ខណៈកំប្លែងវិញ Mohahong, nuom arom srothla, nung phiep ri ri samrap luk nea.